ចាជម្រាបសួរបងប្អូនទាំងអស់គ្នាតារាKitchen សូមស្វាគមន៍ចាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបធ្វើទឹកស៊ុបក្បាលបង្គាចាដោយសារខ្ញុំមានក្បាលបង្គាច្រើនដូច្នេះហើយថ្ងៃនេះខ្ញុំបានលៃធ្វើជាទឹកស៊ុបសម្រាប់យកទៅធ្វើជាស៊ុបផ្សេងៗដូចជាតុងយ៉ាំឬក៏ស្ងោរអីផ្សេងៗណាបងប្អូនចានេះគឺជាគ្រឿងផ្សំសរុបរបស់ខ្ញុំ រួមមានក្បាលបង្គាចំនួនកន្លះគីឡូ salary ចំនួន 2 ធៀង ចា salary នេះគឺខ្ញុំកាត់ជា 2 ខ្ទឹមបារាំងចំនួន 1 មើម ហើយនឹងទឹកស្អាតចំនួន 2 លីត្រ ចាចំពោះខ្ទឹមបារាំងគឺខ្ញុំចាត់ជា 8 ចំណិត ចាឥឡូវនេះយើងចាប់ផ្ដើមដាក់ក្បាលបង្គារបស់យើងចូលទៅក្នុងឆ្នាំងហើយដាក់ដើមសាឡារីហើយនិងខ្ទឹមបារាំងរបស់យើងចូលហើយនឹងទឹកចំនួន 2 លីត្រនោះចាគឺយើងចាក់ចូលឆ្នាំងទាំងអស់ចាបន្ទាប់មកគឺយើងយកទៅដាក់ដាំនៅលើភ្លើងរួចរម្ងាស់ចោលនៅក្នុងភ្លើងមធ្យមចំនួន 45 នាទី ទៅ 1 ម៉ោង ចានេះគឺទឹកស៊ុបរបស់ខ្ញុំរំងាស់បានប្រហែលជាកន្លះម៉ោងចាគឺចេញខួរបង្គាក្រហមពេញទឹកតែម្ដងចាឥឡូវនេះខ្ញុំរំងាស់ទឹកស៊ុបក្បាលបង្គារបស់ខ្ញុំនឹងបានចំនួន 1 ម៉ោងហើយចាគឺរីងទឹកអស់នៅប៉ុណ្្នឹងឯងចារួចហើយយើងយកទៅត្រងចាយើងត្រងយកតែទឹកនោះទេ ទឹកស៊ុបនេះចាគឺយើងដាក់ចូលទៅក្នុងកឡការោរួចហើយយើងរក្សាទុកនៅក្នុងទូទឹកកកបងប្អូនចាទុករាប់ខែមិនងាយខូចនោះទេហើយទឹកស៊ុបនេះគឺយើងយកទៅធ្វើជាសម្លបានច្រើនប្រភេទខ្ញុំយកមកធ្វើជាសម្លតុងយ៉ាំបងប្អូនចាគឺមានជាតិឆ្ងាញ់មែនតើហើយយើងក៏អាចយកទៅធ្វើជាទឹកសម្លណាំយ៉ាចាជាសម្លការី សម្លស្ងោរឬសម្លម្ជូរអីផ្សេងៗកាន់តែមានជាតិឆ្ងាញ់ថែមទៀតបងប្អូនពីព្រោះថាទឹកស៊ុបរបស់យើងមានជាតិចេញពីខួរបង្គាចានេះគឺទឹកស៊ុបរបស់ខ្ញុំបានរួចរាល់ហើយហើយខ្ញុំបានដាក់ចូលទៅក្នុងកែវរួចហើយយកទៅរក្សាទុកនៅក្នុងទូទឹកកកពេលដែលខ្ញុំត្រូវការស្លចាគឺខ្ញុំយកចេញម្ដងមួយកែវម្ដងមួយកែវចេញមកចាគឺមានភាពងាយស្រួល ចាឥឡូវនេះរបៀបធ្វើទឹកស៊ុបក្បាលបង្គារបស់ខ្ញុំបានមកដល់ទីបញ្ចប់ហើយបងប្អូនហើយខ្ញុំក៏សូមអរគុណដល់បងប្អូនដែលតែងតែចំណាយពេលមើលវីដេអូរបស់ខ្ញុំហើយនឹងសូមជួយ Share វីដេអូនេះទៅកាន់មិត្តភក្តិដទៃឲ្យបានឃើញផងសូមអរគុណសូមជម្រាបលាបាយបាយ